ក្រោយផ្ទុះការវែកញែកទ្រឹស្ដីរបស់លោកជំទាវអុកញ៉ាតាំងកិច្ចលៀងអាយដាមម៉ុងរធីបានសំណូមពរថាលោកជំទាវអុកញ៉ាតាំងកិច្ចលៀងអគ្គនាយកាក្រុមហ៊ុន HL Group និងជាអ្នកជំនួយមួយរូបដែលពោពេញទៅដោយសមត្ថភាពមានចំណេះដឹងជំនាញធំទូលាយផងដែរយ៉ាងណាមិញអ្វីដែលគួរចាប់អារម្មណ៍និងភ្ញាក់ផ្អើលនោះគឺនៅក្នុងគណៈពេលនេះដែរលោកជំទាវអុកញ៉ាតាំងកិច្ចលៀងកំពុងតែត្រូវបានមហាជនអ្នកលេខបណ្ដាញសង្គមជាច្រើនបាននាំគ្នារិះគន់លោកជំទាវទៅលើការលើកឡើងដូចថាអ្នកមានគិតរឿងទៅមុខអ្នកក្រគិតរឿងទៅក្រោយតាមរយៈការលើកឡើងនិងការបកស្រាយរបស់លោកជំទាវទៅលើពាក្យសម្ដីប៉ុន្មានម៉ាត់ខាងលើនេះបានធ្វើឲ្យមហាជនជាច្រើនបានផ្ទុះប្រតិកម្មទៅកាន់លោកជំទាវយ៉ាងខ្លាំងផងដែរប៉ុន្តែពួកគាត់គិតថាលោកជំទាវលើកឡើងបែបនេះគឺដូចជាមិនផ្ដល់តម្លៃឲ្យអ្នកក្រនិងមិនទុកអ្នកក្រនៅក្នុងក្រសែភ្នែកហើយអ្នកក្រគឺចាំតែខុសចំណែកអ្នកមាននិយាយអ្វីក៏ត្រូវគួរបញ្ជាក់ផងដែរថាចំពោះការលើកឡើងរបស់លោកជំទាវអុកញ៉ាតាំងកិច្ចលៀងមានទាំងមតិគាំទ្រនឹងមតិជំទាស់ចោះចំពោះប្រិយមិត្តអ្នកស្ដាប់វិញយល់យ៉ាងណាដែរដោយពេលកន្លងមកនេះអាយដាមម៉ុងរធីជាបុគ្គលល្បីល្បាញនិងមានទ្រឹស្ដីច្រើនដែលក្នុងនោះមហាជនបានចាប់អារម្មណ៍ទ្រឹស្ដីមួយថាកុំមើលរំលងអ្នកក្រព្រោះខ្ញុំមិនដាល់ឃើញអុកញ៉ាសែងខ្មោចអុកញ៉ាទៅកប់នោះទេដោយឡែកនៅថ្ងៃទី1ខែមេសាឆ្នាំ2023នេះអាយដាមម៉ុងរធីបានបង្ហោះសារមួយថាថ្ងៃនេះជាថ្ងៃសៅរ៍11កើតខែចែត្រឆ្នាំខាលចត្វាស័កពុទ្ធសករាជ2056ត្រូវនឹងថ្ងៃទី1ខែមេសាឆ្នាំ2023រូបខ្ញុំម៉ុងរធីមានសំណូមពរមួយដល់ប្រិយមិត្តយើងនៅក្នុងបណ្ដាញសង្គម Facebook ដែលបានយករូបថតព្រមទាំងទិសដីរបស់ខ្ញុំទៅបង្ហោះក្នុងន័យបង្អាប់បន្ទោសអ្នកដទៃនោះថ្ងៃនេះខ្ញុំសូមបណ្ណបាតសូមមេត្តាបញ្ឈប់ករណីទៅដើម្បីចូលរួមចំណែកកសាងនិងអភិវឌ្ឍប្រទេសជាតិយើងឲ្យកាន់តែរីកចម្រើនជឿនលឿនឲ្យដូចជាប្រទេសកំពុងតែអភិវឌ្ឍលើពិភពលោកនៅលើលោកយើងនេះមានតែអ្នកធ្វើនិងអ្នកនិយាយវាតែងតែមានកំហុសឆ្គងខ្លះៗជាក់ជាមិនខានឡើយចំពោះអ្នកដែលមិនបានធ្វើនិងមិនបាននិយាយនោះគឺគ្មានកំហុសឆ្គងសូមមេត្តាអភ័យទោសផងបើមានកំហុសឆ្គងសូមអរគុណនៅក្នុងនោះដែរក៏មានមតិជាច្រើនបានលើកឡើងចូលទៅបញ្ចេញមតិនៅក្នុងការផុសរបស់អាយដាមម៉ុងរធីផងដែរលោកអុកញ៉ាអាចទប់ទឹកទន្លេបានប៉ុន្តែទប់មាត់មនុស្សមិនបានទេរនាបបាក់យករនាបជួរដំរីហួរគឺធ្ងន់ជាងភ្នំព្រះសុមេរទៅទៀតនេះហើយចាស់លោកពោលថាសេដ្ឋីគង់ខ្វះអំបែងកាលណាយើងស្ដាប់គេនិយាយយើងស្ដាប់ទៅហើយយកតែពាក្យល្អល្អទៅពាក្យណាមិនល្អបោះចោលទៅវាចប់រឿងទៅហើយជាការពិតណាស់លោកពូអ្នកធ្វើតិចខុសតិចអ្នកធ្វើច្រើនខុសច្រើនអ្នកនិយាយតិចខុសតិចអ្នកនិយាយច្រើនខុសច្រើនអ្នកមិនធ្វើអីមិននិយាយអីទើបជាអ្នកដែលមិនចេះខុសព្រោះអត់ចេះធ្វើអីផង perfect វាជាកត្តាសច្ចានុម័តក្នុងការផ្ដល់នូវទស្សនៈវិស័យឬចំណេះដឹងណាមួយនៅវឌ្ឍនភាពនៃបរិបទសង្គមឬពិភពលោកយើងត្រូវតែទទួលយកទាំងខុសនិងត្រូវដើម្បីអភិវឌ្ឍខ្លួនទៅតាមកលៈទេសៈរបស់នៅសូមអរគុណអាយដាមពូដែលមានប្រសាសន៍បែបនេះតាក់ទងនឹងបញ្ហានេះសូមលោកពូមានសុខភាពល្អដើម្បីចូលរួមចំណែកដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកវឌ្ឍនភាពជាបន្ត